បាទជម្រាបសួរបងប្អូនហ្នឹងហើយបងប្អូនដែលមានតម្រូវការចង់បានរូបសេះឈើធ្នង់មួយគូបាទដែលមានកម្ពស់1ម៉ែត្រ40ហ្នឹងហើយប្រភេទឈើមួយដុំអត់មានកាត់តទេណាបាទអត់មានតទេបាទមួយដុំបាទឈើធ្នង់ពណ៌ស្អាតពណ៌មានកលាហូលឈាមមន់ឡាយស្អាតណាបងប្អូនបាទនេះមើលមួយជុំបាទស្អាតអត់មានប្រេះបែកឬក៏ប៉ះតអីណាអីអត់មានទេព្រោះឈើនេះឈើមួយដុំបាទប្រភេទសេះឈើធ្នង់មួយដុំមានកម្ពស់140ចំនួនមួយគូបាទបើសិនជាបងប្អូនមានតម្រូវការត្រូវការដាក់តាំងគេហដ្ឋានឬក៏ផ្ទះវិឡាអីថ្មីថ្មីអីចឹងណាហ្នឹងហើយឬក៏មិនថ្មីក៏អាចតាំងបានដែរតែមានលុយបាទហ្នឹងហើយបើសិនបងប្អូនមានតម្រូវការបងប្អូនអាចទំនាក់ទំនងតាម chat មកយើងខ្ញុំបាន បាទនេះជាប្រភេទឈើធ្នង់ហ៎បងមួយមួយសាច់អត់មានបដូរពណ៌បាញ់ពណ៌បាញ់អីទេបាទឈើមួយដុំហ្មងហើយអត់មានតអត់មានអីទេណាប្រេះបែកអីអត់មានទេស្អាតស្អាតបាទកម្ពស់140បាទពីជើងក្រោមមកពីបាតក្រោមមកឡើងមកដល់លើ140បាទបើសិនជាបងប្អូនមានតម្រូវការត្រូវការសេះមួយគូនេះដាក់ក្នុងគេហដ្ឋានបាទបងប្អូនអាចឲ្យទំនាក់ទំនងតាម chat បានបាទស្អាតឈើស្អាតបាទនិយាយទៅស្អាតហ្មងខ្ញុំហ៊ានធានាឲ្យថាស្អាតបាទអរគុណច្រើន។